អ្នកវិភាគមើលឃើញថាការប្រកាសប្រញាប់បង្កើតរដ្ឋាភិបាលថ្មីនៅក្នុងស្ថានភាពដ៏ចម្រូងចម្រាសបែបនេះគឺជាការឆ្លៀតឱកាសរបស់លោកហ៊ុនសែនដើម្បីបង្វែងដានឲ្យមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាប់អារម្មណ៍ពីរឿងរដ្ឋាភិបាលថ្មីនិងឈប់ជជែកគ្នារិះគន់អំពីការបោះឆ្នោតខ្លាំងខ្លាយក៏ប៉ុន្តែទង្វើនេះនឹងផ្ដល់ផលប៉ះពាល់ធំធេងណាស់ដល់ប្រទេសកម្ពុជាសមាជិកក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់លើកឡើងថាការប្រកាសបដូរពេលវេលានឹងកាន់តែប្រញាប់បង្កើតរដ្ឋាភិបាលថ្មីនេះប្រហែលជាលោកហ៊ុនសែនអាចដឹងពីស្ថានភាពមួយចំនួនដែលខ្លួននឹងជួបប្រទះដោយសារតែការបោះឆ្នោតកន្លងទៅនេះត្រូវបានសហគមន៍អន្តរជាតិនិងជាតិចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយម្យ៉ាងវិញទៀតកញ្ញាបន្ថែមថាមូលហេតុនៃការពន្លឿនការបង្កើតរដ្ឋាភិបាលថ្មីនេះអាចដោយសារតែលោកហ៊ុនសែនមានចេតនាចង់បង្វែរសាច់រឿងឲ្យមជ្ឈដ្ឋានទូទៅឈប់ចាប់អារម្មណ៍អំពីការបោះឆ្នោតខ្លាំងខ្លាយនេះហើយចាប់អារម្មណ៍ពីការរៀបចំរដ្ឋាភិបាលថ្មីដែលមានន័យថាសហគមន៍អន្តរជាតិនិងជាតិនឹងធ្វើសម្បទានឬក៏ទទួលស្គាល់ការបោះឆ្នោតចំណុចណាមួយការលើកឡើងនេះគឺបន្ទាប់ពីលោកហ៊ុនសែនបានថ្លែងនៅក្នុងពិធីជួបជាមួយនឹងគណៈកម្មការនៅឯខេត្តកំពង់ស្ពឺថាលោកបានចូលគាល់ព្រះមហាក្សត្ររួចទៅហើយនឹងបានស្នើឲ្យព្រះមហាក្សត្រប្រជាទានសុំកែប្រែកាលបរិច្ឆេទនៃការកោះប្រជុំរដ្ឋសភានិងបង្កើតរដ្ឋាភិបាលថ្មីនៅថ្ងៃទី5និងទី6ខែកញ្ញាឆ្នាំ2018ខាងមុខនេះលោកហ៊ុនសែនមិនបានបញ្ជាក់អំពីហេតុផលនៃការកែប្រែពេលវេលានេះទេក៏ប៉ុន្តែលោកធ្លាប់លើកឡើងថាដើម្បីកុំឲ្យយុបយូរសបិនច្រើននឹងការចង់ចូលរួមប្រជុំនៅអង្គការសហប្រជាជាតិរបស់លោកនោះអ្នកវិភាគឯករាជ្យនឹងជាទីប្រឹក្សាជាអតីតទីប្រឹក្សារបស់អនុប្រធានទី1រដ្ឋសភាលោកបណ្ឌិតឡាំបង្ហាយមានប្រសាសន៍ថាអ្វីដែលលោកហ៊ុនសែនចង់បានគឺនឹងកើតមានពិតប្រាកដទៅហើយទោះបីជាមានការរិះគន់ថាខុសច្បាប់ឬក៏ប៉ះពាល់ដល់ប្រទេសជាតិយ៉ាងណាក្តីព្រោះថាតាមទម្លាប់កន្លងមកការរិះគន់និងការផ្ដល់មតិពីខាងក្រៅគ្មានឥទ្ធិពលអ្វីដល់ការគិតរបស់លោកនោះទេស្អីក៏ដោយដែលរដ្ឋាភិបាលធ្វើទៅគឺនិយាយពីធម្មនុញ្ញភាពនិងស្របច្បាប់អីតុលាការគឺអាចតែងតែគ្រប់គ្រងរដ្ឋាភិបាលរហូតក្រុមប្រសាធម្មនុញ្ញក៏គ្រប់គ្រងរដ្ឋាភិបាលរហូតបាទដូចជាប្រព័ន្ធនឹងមកប្រព័ន្ធនឹងគឺអ្វីដែលសម្ដេចនាយកធ្វើនោះគឺត្រូវទាំងអស់បាទចា៎យើងក៏ខ្វល់ខ្វាយថាគេយកខ្លាចអធិដាក់តនកម្មបាទចា៎មិនដែលជុំតាមមួយសម័យហ៊ុនសែនដែលគាត់ប្រកាសយ៉ាងចេះគាត់ជំនួយឲ្យគេទៅទៀតក៏ដែរដាក់តនកម្មដែរណាបាទដូចគាត់អត់ខ្វល់ខ្វាយដូចយើងទេបាទបាទលោកបណ្ឌិតឡាំបង្ហាយយល់ថាការបង្ការរដ្ឋាភិបាលថ្មីនេះមិនស្របតាមរដ្ឋធម្មនុញ្ញនោះទេក៏ប៉ុន្តែនៅក្នុងកលតិស័កនេះបើទោះបីជានិយាយពីច្បាប់ក៏គ្មាននៃអ្វីនោះឡើយព្រោះស្ថាប័នពិនិត្យនិងអនុវត្តច្បាប់សុទ្ធតែគ្រប់គ្រងដោយក្រមមន្ត្រីរបស់បកកាន់អំណាចទាំងអស់បាទលោកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិនៅថ្ងៃទី8ខែសីហានេះអំពាវនាវឲ្យសហប្រធាននៃសន្និសីទនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកោះប្រជុំជាបន្ទាន់ក្នុងការអនុម័តវិធានការសំស្របទាំងឡាយដើម្បីដោះស្រាយបញ្ហារំលោភបំពាននានាដែលតែកំពុងកើតមាននៅកម្ពុជាគណៈបក្សសង្គ្រោះជាតិគាំទ្រយ៉ាងពេញទំហឹងចំពោះការបញ្ជាក់ជំហររបស់ប្រទេសអង់គ្លេសអាល្លឺម៉ង់និងប្រទេសផ្សេងៗទៀតដែលបានលើកឡើងអំពីការបោះឆ្នោតនៅកម្ពុជាថាមិនត្រឹមត្រូវនិងមិនអាចជឿជាក់បាននៅក្នុងការផ្ដល់ភាពស្របច្បាប់ចំពោះលទ្ធផលបោះឆ្នោតនិងបង្កើតរបបថ្មីដែលផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យគណៈបក្សសង្គ្រោះជាតិក៏បានប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលឯកបកដែលលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាចង់បង្កើតនៅថ្ងៃទី5ខែកញ្ញាខាងមុខនេះដោយការចូលស្បត់កាន់តំណែងនៃរដ្ឋសភាថ្មីនោះជាងនេះទៅទៀតគណៈបកប្រឆាំងដែលត្រូវបានរបបលោកហ៊ុនសែនរំលាយចោលកាលពីចុងឆ្នាំ2017មួយនេះចាត់ទុកការប្រកាសបង្កើតរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនសែននៅដើមខែកញ្ញានេះថាជាការផ្លាស់ប្ដូរកម្ពុជាដោយខុសច្បាប់នឹងនាំឲ្យមានការដាក់ទណ្ឌកម្មផ្សេងផ្សេងពីអន្តរជាតិដែលនាំឲ្យប្រដ្ឋខ្មែររងទុក្ខវេទនាគណៈបកប្រឆាំងដែលមានអ្នកបោះឆ្នោតគាំទ្រជាង3លានអ្នកកាលពី2017នេះមានក៏បានប្រកាសដែរថាខ្លួនត្រៀមខ្លួនជានិច្ចនៅក្នុងការចូលរួមកិច្ចប្រជុំពិភាក្សាជុំវិញការរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជានិងការពារសន្តិភាពនិងសន្តិសុខក្នុងប្រទេសកម្ពុជានិងក្នុងតំបន់បាទលោកអ្នកនាងពាក់ព័ន្ធទៅនឹងការទៀមទីរបស់គណៈបក្សសង្គ្រោះជាតិឲ្យមានការកោះប្រជុំប្រទេសម្ចាស់ហត្ថលេខីនេះដែរអ្នកវិភាគអំពីគោលនយោបាយរបស់សហរដ្ឋអាមេរិកក៏បានជំរុញឲ្យរដ្ឋាភិបាលអាមេរិកបង្កើតក្រុមទំនាក់ទំនងដែលចូលរួមពីប្រទេសបារាំងឥណ្ឌូនេស៊ីអង់គ្លេសជប៉ុននិងអូស្ត្រាលីជាដើមកោះប្រជុំជាបន្តដើម្បីធ្វើយុទ្ធសាស្ត្រទាញកម្ពុជាឲ្យវិលមករកកន្លងប្រជាធិបតេយ្យឡើងវិញលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍ជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះ
បាទលោកនាងជាទីមេត្រីជំវិញការបោះឆ្នោតនៅកម្ពុជានេះដែរមន្ត្រីគណៈបក្សសង្គ្រោះជាតិខេត្តបាត់ដំបងដែលរបបលោកហ៊ុនសែនរំលាយចោលនោះបានចាត់ទុកការសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកោជបលំអៀងទៅរកគណៈបក្សកាន់អំណាចហើយមិនឈរលើគោលការណ៍តំណាងអ្នករងបណ្ដឹងទាំង5រូបនោះគឺមានគឺលោកសួនចម្រើនដែលជាអ្នកតំណាងឲ្យអ្នកទាំង5នោះឲ្យដឹងក្រោយពីបញ្ចប់សវនកម្មនៅរសៀលថ្ងៃទី8ខែសីហាថាអ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតទាំង5រូបគ្មានកំហុសដោយការចោទប្រកាន់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនោះទេព្រោះការធ្វើយុទ្ធនាការនេះគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋដែលមានកំណត់ដោយរដ្ឋធម្មនុញ្ញច្រើនបើគាត់និយាយថាកោជបងលំអៀងកោជបងក្រោមគំនិតរបស់គណៈបញ្ញុមែអានឹងវាធ្វើឲ្យអ្នកបោះឆ្នោតបាត់ជំនឿទុកចិត្តទៅលើកោជបងអានឹងទៅគាត់ថាស័កសមថាគាត់មានទោសគ្រាន់តែគាត់លើកដៃហើយនិយាយថាយើងរក្សាម្រាមដៃយើងស្អាតតើវាប៉ះពាល់អីដែលនៅក្នុង Facebook ហ្នឹងហើយឥឡូវហ្នឹងវាពេញតង់និយាយថាតង់ពីគណៈបញ្ញុមែហើយឥឡូវតង់ពីសហគមន៍អន្តរជាតិក៏គេនិយាយអំពីបញ្ហាมันអាចគួរឲ្យជឿទុកចិត្តបានអញ្ចឹងចឹងរត់យើងមិនក៏មិនប្តឹងអ្នកនឹងដែរទៅដែលធ្វើឲ្យបាត់បង់ជំនឿទុកចិត្តលើការបោះឆ្នោតនឹងដែរទៅបាទប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតលោកសិចប៊ុនហុកបានប្រកាសចោទប្រកាន់អ្នកដែលធ្វើយុទ្ធនាការម្រាមដៃស្អាតនៅខេត្តបាត់ដំបងចំនួន3រូបក្នុងចំនួន5រូបរួមមានលោកជាជីវលោកថោងសរឿននិងលោកក្រួយកំសាំងហើយទម្លាក់ការចោទប្រកាន់លើលោកពៅតាំងនិងលោកម៉ាងឈុនលោកបន្តថាមូលហេតុដែលនាំឲ្យមានការចោទប្រកាន់នេះគឺដោយសារតែយុទ្ធនាការម្រាមដៃស្អាតបានជះឥទ្ធិពលដល់អ្នកចេញទៅបោះឆ្នោតដែលធ្វើឲ្យសัญลักษณ์ឆ្នោតមិនបានការរហូតដល់ទៅជាង 8% មន្ត្រីសម្រាប់សម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងលោកឈិនមីងលីអះអាងថាការអនុវត្តច្បាប់របស់កោជបលនេះគឺមិនត្រឹមត្រូវនោះទេព្រោះយុទ្ធនាការម្រាមដៃស្អាតរបស់អ្នកទាំង5អ្នកនឹងគឺជាការសម្ដែងមតិឲ្យមិនមែនជាការរារាំងអ្នកបោះឆ្នោតនោះឡើយលោកបន្តថាកោជបលបានអនុវត្តខុសទាំងនីតិវិធីនិងបិទសិទ្ធិសេរីភាពរបស់ពួកគាត់ដូច្នេះកោជបលត្រូវតែទម្លាក់ការចោទប្រកាន់ទៅលើអ្នកទាំង5រូបមិនមែនទម្លាក់ការចោទប្រកាន់ត្រឹមតែ2រូបនោះទេបាទលោកនាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបដដាលបានបើកសវនកម្មនៅព្រឹកថ្ងៃទី8ខែសីហាជំនុំជម្រះបណ្ដឹងរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិចំនួន5រូបនោះដែលបានប្តឹងជំទាស់ទៅនឹងសេចក្តីសម្រេចរបស់គណៈកម្មាធិការនេះគឺរបស់គណៈកម្មាធិការខេត្តបាត់ដំបងដែលបានសម្រេចផាកពិន័យពួកគាត់ម្នាក់10លានរៀលបន្ទាប់ពីបានបង្ហោះសារតាមបណ្ដាញសង្គម Facebook អំពីវិន័យកុំឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតបាទរឿងបោះឆ្នោតនេះនៅមិនទាន់ចប់ទេតំណាងយុវជនខ្មែរនៅឯប្រទេសកូរ៉េខាងត្បូងដែលមាននិន្នាការគាំទ្រគណៈបក្សសង្គ្រោះជាតិកំពុងតែធ្វើយុទ្ធនាការតវ៉ាប្រឆាំងទៅនឹងលទ្ធផលនៃការបោះឆ្នោតដែលរងការរិះគន់និងថ្កោលទោសយ៉ាងខ្លាំងពីអន្តរជាតិថាជាការបោះឆ្នោតក្លែងក្លាយដើម្បីគ្រាន់តែបង្ក្រប់កិច្ចឲ្យលោកហ៊ុនសែននិងបកប្រជាជនកម្ពុជាបន្តក្រាញអំណាចរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យយូរអង្វែងតទៅទៀតតែប៉ុណ្ណោះលោកបញ្ជាក់ថានៅថ្ងៃស្អែកនេះតាងនាមឲ្យយុវជននៅកូរ៉េដែលនិយមប្រជាធិបតេយ្យលោកនឹងចូលរួមនៅក្នុងសន្និសីទសមាគមបណ្ដាញប្រជាធិបតេយ្យអាស៊ីដែលផ្ដោតលើស្ថានភាពនយោបាយក្រោយការបោះឆ្នោតនិងជំហរយុវជននៅប្រទេសកូរ៉េជុំវិញលទ្ធផលនៃការបោះឆ្នោតនោះបាទឥឡូវយើងនឹងភ្ជាប់ខ្សែទូរស័ព្ទតាមបណ្ដាញ Sky សម្ភាសផ្ទាល់ជាមួយនឹងលោកយឹមស៊ីណនពីទីក្រុងសេអ៊ូលប្រទេសកូរ៉េដូចតទៅបាទសូមជម្រាបសួរលោកយឹមស៊ីណនបាទមានសួរលោកមុនរ៉េបាទអរគុណបាទលោកយឹមស៊ីណនឃើញមានភាពសកម្មជានិច្ចទៅហើយនៅក្នុងការតវ៉ាតាំងតពីគេរំលាយគណៈបក្សសង្គ្រោះជាតិរហូតដល់សំបីតែថ្ងៃបោះឆ្នោតហ្នឹងក៏មានការតវ៉ាដុតភ្លើងទៀនមានអ្នកចូលរួមដែលជាពលករកូរ៉េនឹងច្រើនណាស់តើតើឥឡូវនេះអ្វីដែលជាចំហដែលត្រូវបង្ហាញនៅក្នុងសន្និសីទស្អែកនេះដែលជាសន្និសីទធំធំរបស់សមាគមធំធំតាក់ទងប្រជាធិបតេយ្យរឿងចំហរបស់យុវជននៅកូរ៉េបាទអរគុណជាបឋមសូមអរគុណវិទ្យុអស៊ីសេរីដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានចូលនៅក្នុងកម្មវិធីទូរទស្សន៍តែថ្ងៃនេះហើយជាពិសេសសូមគោរពជម្រាបសួរដល់បងប្អូនជនរួមជាតិទាំងអស់ដែលស្រឡាញ់នៅយុត្តិធម៌និងជាប្រជាធិបតេយ្យកម្ពុជាតាមពិតទៅការតស៊ូរបស់យើងដែលជាយុវជននៅកូរ៉េនេះវាមិនទាន់ដល់ទីបញ្ចប់ទេវាគ្រាន់តែជាការចាប់ផ្ដើមហើយក៏មិនហត់នឿយជាងអ្នកនយោបាយចាស់ចាស់ក៏ដូចជាបងប្អូនជីវរដ្ឋអំពូមីងដែលស្រឡាញ់ប្រទេសជាតិដែលខំតស៊ូជាង20 30ឆ្នាំមកនេះហើយឆ្លងកាត់ការធ្វើបដកម្មជាច្រើនលើដីប្រទេសកូរ៉េហើយជាពិសេសគឺមុនថ្ងៃបោះឆ្នោតកាលពីថ្ងៃទី28ជាងមួយសប្តាហ៍មុននេះគឺឃើញថាការ
ភ្ញាក់រលឹកការយល់ច្បាស់អំពីប្រជាធិបតេយ្យកម្ពុជាពីសំណាក់ពលរដ្ឋខ្មែរជាពិសេសបងប្អូនយុវជនដែលបានមករស់នៅនិងធ្វើការនៅប្រទេសក្រៃបានបញ្ជ្រាបចូលក្នុងបេះដូងរបស់គាត់ហើយគាត់បានដឹងច្បាស់អ្វីទៅគេហៅថាប្រជាធិបតេយ្យដែលគាត់ធ្លាប់តែឮគាត់ធ្លាប់តែឃើញនៅលើក្រដាសប៉ុន្តែដល់ពេលគាត់បានមកទីនេះគាត់បានជិតច្បាស់បានស្គាល់ច្បាស់បានឃើញច្បាស់បានបដិបត្តិពិសោធន៍ច្បាស់នៅលើទឹកដីប្រទេសថៃនេះគាត់ក្នុងទឹកមូលស្មារតីដើម្បីចូលរួមជាមួយនឹងការងារសម្រាប់ចលនាយុវជនដើម្បីប្រជាធិបតេយ្យនៅកម្ពុជាហើយងាកមកកម្មវិធីនឹងថ្ងៃស្អែកគឺកម្មវិធីសន្និសីទដល់ថ្នាក់អន្តរជាតិមួយដែលរៀបចំដោយសមាគមបណ្ដាញអ្នកប្រជាធិបតេយ្យអាស៊ីដែលជាសមាគមដ៏ល្បីល្បាញនិងធំបំផុតនៅប្រទេសកូរ៉េដែលធ្វើការទៅលើបញ្ហាជាប្រតិយចង់បញ្ជាក់ផងដែរថាសមាគមនេះគឺជាការបង្កើតឡើងពីអតីតប្រធានតីកូរ៉េគឺលោកនូមួយហុនដែលគាត់ពេលនោះខ្លាយគាត់មុននឹងគាត់ខ្លាយទៅជាប្រធានតីគាត់បានធ្វើកិច្ចការជាមេធាវីដើម្បីការពារសិទ្ធិមនុស្សហើយទៀតសោតលោកមូនជាអ៊ីតដែលជាប្រធានាធិបតីបច្ចុប្បន្នរបស់កូរ៉េនេះក៏ជាសមាជិកមួយជាអតីតសមាជិកមួយនៃសមាគមប្រជាតៃនេះផងដែរយ៉ាងលោកក៏ធ្លាប់ធ្វើជាមេធាវីការពារសិទ្ធិដល់ពលរដ្ឋផ្នែកប្រជាតៃនិងការរំលោភសិទ្ធិមនុស្សជាដើមនេះដូច្នេះផ្ដោតសំខាន់ទៅលើការសន្និសីទនៅថ្ងៃស្អែកទិដ្ឋភាពនេះគឺគេផ្ដោតទៅលើបញ្ហាការបោះឆ្នោតកម្ពុជាកាលពីថ្ងៃទី29ហើយនឹងបញ្ហាទី2គឺវិបត្តិនយោបាយនៅកម្ពុជាអញ្ចឹងលោកជំទាវមុខសុហួរក្នុងនាមជាអនុប្រធាននៃគណៈបក្សសង្គមជាតិដែលត្រូវបានរបបហ៊ុនសែនរំលាយចោលនោះគាត់នឹងធ្វើជាវាគ្មិនពិសេសដើម្បីបញ្យលប្រាប់ទៅមតិជាតិទេអន្តរជាតិជាពិសេសខាងកូរ៉េដើម្បីបង្ហាញអំពីវិបត្តិយុទ្ធសាស្ត្រទូទៅរបស់ខ្មែរយើងកំពុងជួបប្រទះខ្ញុំបាទផ្ទាល់ក៏នឹងចូលរួមដើម្បីបង្ហាញអំពីសកម្មភាពនិងគោលដៅបន្តទៀតរបស់ចលនាយុវជននៅក្នុងទឹកដីប្រទេសកូរ៉េផងដែរបាទហើយលោកស៊ីណុនចោះសកម្មភាពនិងគោលដៅបន្តទៀតហ្នឹងគឺរួមមានយុទ្ធនាការមិនទទួលស្គាល់របបថ្មីដែលលោកបានបង្ហោះវីដេអូហ្នឹងតើដល់ណាទៅហើយបាទជាទូទៅយើងបានធ្វើយុទ្ធនាការច្រើនកាលពីមុនបោះឆ្នោតយើងត្រូវធ្វើមានកត្តាដើម្បីប្រឆាំងទៅលើការបោះឆ្នោតខ្លាំងខ្លាយជាពិសេសយើងដឹងមុនថាទោះបីយើងធ្វើបាតកម្មប្រឆាំងយ៉ាងណាក៏ដោយក៏លោកហ៊ុនសែនគាត់មិនដកជើងថយក្រោយដែរដូច្នេះទេវាឈានដល់ចំណុចមួយដែលការបោះឆ្នោតបានបញ្ចប់ដោយគ្មានបកប្រឆាំងការប្រកួតមួយដែលឈ្នះដោយលើកពានខ្លាំងខ្លាយដូច្នេះក្នុងការបង្កើតនៅរដ្ឋាភិបាលថ្មីខាងមុខនេះក៏យើងជាពលរដ្ឋមិនមែនយើងនិយាយក្នុងនាមជាគណៈបក្សសង្គ្រោះជាតិមួយទេក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់ខ្ញុំមិនគាំទ្រខ្ញុំនឹងមិនទទួលស្គាល់នៅរដ្ឋាភិបាលថ្មីមួយដែលកើតចេញពីការបោះឆ្នោតខ្លាយដែលកើតចេញពីការបោះឆ្នោតដែលមិនបង្ហាញអំពីឆន្ទៈរបស់ពលរដ្ឋជាងកន្លះប្រទេសនោះកន្លះនគរនោះដូច្នេះទេជាពលរដ្ឋទូទៅត្រូវតែចូលរួមក្នុងការនិយាយបើមិនយើងមិនអាចឈរនៅក្នុងប្រទេសកម្ពុជាមិនអាចជុំជុំគ្នាបានក្នុងការធ្វើបដកម្មប្រឆាំងឬក៏មិនទទួលស្គាល់រដ្ឋាភិបាលថ្មីក៏យើងគួរណាស់មានភាពក្លាហានក្នុងការបង្ហាញពីប្រព័ន្ធ Facebook នៅពេលសប្តាហ៍ថ្ងៃនេះវាធ្វើឲ្យយើងទំនើបធ្វើឲ្យយើងតំណាក់ទំនើបគ្នាធ្វើឲ្យយើងបានចែកចាយនៅអ្វីដែលជាទុកសោកនៅអ្វីដែលជាការជិះចាប់របស់យើងនៅជាអ្វីដែលយើងចង់បានយើងបានបង្ហាញឲ្យទៅសកលលោកបានដឹងដូច្នេះខ្ញុំសូមអំពាវនាវឲ្យបងប្អូនមិនត្រឹមតែជាសមាជិកនៃគណៈបក្សសង្គ្រោះជាតិទេបងប្អូនជ្រុកខ្មែរទូទៅដែលស្រឡាញ់យុទ្ធសាស្ត្រដែលគិតអំពីជាតិដែលចូលរួមការពារជាតិជាពិសេសចូលរួមការពាររដ្ឋធម្មនុញ្ញខ្មែរហ្នឹងឯងត្រូវចូលរួមធ្វើយុទ្ធនាការដើម្បីបង្ហាញឲ្យលោកហ៊ុនសែនបានឃើញកាន់តែច្បាស់ថាតើនរណាខ្លះពលរដ្ឋប្រមាណនេះប្រមាណ200ដែលគាត់ជឿចាប់ដែលគាត់មិនព្រមទទួលស្គាល់នៅរដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយនោះបាទបាទតាមពិតទៅយុទ្ធនាការរបស់លោកហ្នឹងគឺនៅកូរ៏េហ្នឹងឃើញថាមានការចូលរួមច្រើនយ៉ាងច្រើនកុះកករណាស់រាល់តែលើកហ្នឹងតើអ្វីដែលលោកគិតថាជាសារឬក៏ជាដំណោះស្រាយដែលអាចនឹងរកឃើញនៅពេលឆាប់ឆាប់នេះសម្រាប់ផ្ញើទៅលោកហ៊ុនសែននោះបាទខ្ញុំនៅតែមានជំនឿថាដំណោះស្រាយការចេញបានវាការចេញពីខ្មែរនិងខ្មែរដូចគ្នាខ្ញុំជឿថាខាងថ្នាក់ដឹកនាំគណៈបកប្រឆាំងក៏អាចនឹងមានចំណុចខ្សោយខ្លះហើយខាងលោកហ៊ុនសែនក៏មាននៅការទៀមទាខ្លះទៅលើបញ្ហានៃដំណោះស្រាយនៅកម្ពុជាដែលមានការអន់ចិត្តគ្នាប៉ុន្តែយើងគួរតែគិតបែបនេះទៅវិញថាក្នុងនាមជាអ្នកនយោបាយដឹកនាំជាតិយើងមិនអាចយកគំនុំបុគ្គលយើងមិនអាចយករឿងបកឬក៏រឿងផ្នែកគេថាជាបុគ្គលដើម្បីមកនិយាយគ្នាដើម្បីមកយកពលរដ្ឋធ្វើជ្រាន់តែជាគេថា
ជាទិសកោឬក៏ជាគាត់ថាជាឈ្នន់មួយសម្រាប់ដោះដូរកែវថាការប្រកួតប្រជែងគ្នានោះទេយើងត្រូវតែយកសម្លេងស្រែកយំយើងត្រូវយកសម្លេងនៃការស្រែកចង់បានរបស់ពលរដ្ឋសុបិតពលរដ្ឋចំនួនម្នាក់ពីរនាក់ក៏ដោយខ្ញុំមានទស្សនៈបែបនេះថាក្នុងនាមជាអ្នកដឹកនាំជាតិយើងអាចសម្លឹងមើលតែមនុស្សគ្រួសារតែពលរដ្ឋខ្មែរមកប្រទេសងើកក្រោកឈរទើបយើងគិតគូរពីបញ្ហានោះទេយើងត្រូវឲ្យតម្លៃទៅលើពលរដ្ឋរបស់យើងសុំបីតែពលរដ្ឋម្នាក់ដែលស្រែកទាមទារស្រែកយំធ្វើបាតុកម្មទាមទារចង់បានអីមួយនោះក៏យើងត្រូវតែយកចិត្តដាក់ដើម្បីដោះស្រាយជូនគាត់ដែរនោះបានហៅតែអ្នកដឹកនាំពិតប្រាកដដូច្នេះងាកមកលើបញ្ហានៃការដោះស្រាយវិបត្តិនយោបាយកម្ពុជាខ្ញុំមានការបារម្ភណាស់បារម្ភថាយើងក្នុងនាមជាពលរដ្ឋឬក៏ក្នុងនាមជាអ្នកគណៈជាថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិយើងមិនចង់ធ្វើឲ្យកម្ពុជារបស់យើងរងនៅទណ្ឌកម្មសេដ្ឋកិច្ចដកកិច្ចសន្យាពន្ធនាំចិញ្ចូលមួយពីពីសហភាពអឺរ៉ុបឬក៏ពីអាមេរិកនោះទេយើងចង់ឲ្យអន្តរជាតិជួយខ្មែរដើម្បីកសាងប្រទេសជាតិឲ្យបានទៅមានភាពរីកចម្រើនប្រជាពលរដ្ឋមានការរស់ស៊ីមានបានជីវភាពមានភាពធូរស្បើយទៅវិញប៉ុន្តែដោយសារតែលោកហ៊ុនសែនគាត់ក្រាញអំណាចគាត់មិនចង់បាត់អំណាចគាត់បានយកបញ្ហាមកដាក់ជាបន្ទុកមកដាក់ជាបញ្ហាឲ្យយើងទទួលនៅគេថាសម្ពាធផ្សេងៗដូច្នេះទេនៅពេលណាដែលមានសម្ពាធកើតឡើងមួយមកលោកហ៊ុនសែនមិនអាចមកចោទប្រកាន់ទៅលើពលរដ្ឋដែលបាតុកម្មយុវជនដែលបាតុកម្មឬក៏ថ្នាក់ដឹកនាំសង្គមជាតិដែលកំពុងតែទាមទារឲ្យអន្តរជាតិនឹងទាញហ៊ុនសែនមកក្រោយវិញបាទជាខ្ញុំគិតថានេះជាកំហុសទាំងស្រុងដែលលោកហ៊ុនសែនបង្កើតក្នុងប្រវត្តិសាស្ត្រថ្មីមួយនៃទឹកដីប្រទេសកម្ពុជារបស់យើងអើលោកយឹមស៊ីណុនដោយសារយើងអស់ពេលខ្ញុំបាទសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនបាទសូមអរគុណបាទអរគុណលោកបាទបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington ជុំវិញនឹងការដែលអំពាវនាវសូមឲ្យមានដំណោះស្រាយនេះដែរអ្នកវិភាគអំពីគោលនយោបាយអន្តរជាតិនោះក៏បានជំរុញឲ្យរដ្ឋាភិបាលអាមេរិកបង្កើតក្រុមទំនាក់ទំនងដែលចូលរួមពីប្រទេសមហាអំណាចក៏ដូចមានប្រទេសបារាំងនិងប្រទេសនៅក្នុងតំបន់អាស៊ីដែរដូចមានឥណ្ឌូនេស៊ីហើយក៏ងាកទៅប្រទេសអង់គ្លេសជប៉ុននិងអូស្ត្រាលីជាដើមនោះដើម្បីកោះប្រជុំជាបន្ទាន់មួយដើម្បីស្វែងរកយុទ្ធសាស្ត្រទាញកម្ពុជាឲ្យវិលមករកកន្លងប្រជាធិបតេយ្យឡើងវិញនោះអ្នកវិភាគរូបនេះក៏បានអះអាងទៀតថាវិធានការក្តៅដូចជាការផ្អាកការអនុគ្រោះពន្ធក៏គឺជាជំរើសដ៏សមស្របបំផុតនៅក្នុងស្ថានភាពបច្ចុប្បន្នដើម្បីផ្ញើសារទៅរបបលោកហ៊ុនសែនឲ្យរស់រានងាកមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានឆាប់តាមដែលអាចធ្វើទៅបានសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយនឹងលោកស្រី Olivia Enos អ្នកវិភាគផ្នែកគោលនយោបាយរបស់អង្គការគេដំណើរពិភពលោក Heritage Foundation ដែលមានមូលដ្ឋាននៅក្នុងរដ្ឋធានី Washington ដែលមានសេចក្តីដូចតទៅ So you have been like observing បាទដូចដែលលោកស្រីបានឃ្លាំមើលស្រាប់ហើយអំពីដំណើរការបោះឆ្នោតនៅកម្ពុជាដែលសហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតคล้ายៗនោះបានបញ្ចប់ទៅហើយតើលោកស្រីយល់ថាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបគួរធ្វើអ្វីបន្ថែមទៀតដើម្បីទប់ទល់ទៅនឹងលទ្ធផលនៃការបោះឆ្នោតនេះបាទពាក់ព័ន្ធនឹងបញ្ហាបោះឆ្នោតនៅកម្ពុជានេះបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាតាំងពីក្រោយការបោះឆ្នោតឆ្នាំ2013មកលោកហ៊ុនសែនគ្មានបំណងធ្វើការកែទម្រង់ប្រព័ន្ធប្រជាធិបតេយ្យរបស់កម្ពុជានោះទេហើយនៅពេលនេះយើងបានឃើញឧបសគ្គនេះហើយគឺកម្ពុជាជាប្រទេសដែលកំពុងដឹកនាំដោយគណបក្សតែមួយនេះគឺជាស្ថានភាពដ៏អាក្រក់ខ្លាំងណាស់ខ្ញុំដឹងថាសហរដ្ឋអាមេរិកកំពុងតែដាក់សម្ពាធទៅលើរបបក្រុងភ្នំពេញហើយប៉ុន្តែគួរតែដាក់ឈ្មោះលោកហ៊ុនសែននិងក្រុមយោធារបស់គាត់ឲ្យចំចាំតែម្ដងបានលោកស្រីអូលីវៀប៉ុន្តែសហរដ្ឋអាមេរិកទើបតែអនុម័តសេចក្តីព្រាងច្បាប់លេខ5754អំពីប្រជាធិបតេយ្យឆ្នាំ2018នៅកម្ពុជារួចហើយនឹងដែលច្បាប់នេះមានឥទ្ធិពលក្នុងការដាក់ទណ្ឌកម្មដល់មន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនប្រធានគណៈកម្មាធិការកិច្ចការបរទេសរបស់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកលោកអេតរយស្នឹងក៏បានស្នើឲ្យប្រធាននាយកប្រដ័យអាមេរិកនឹងគឺថាដាក់ទណ្ឌកម្មលើលោកហ៊ុនសែននិងកូនកូនរបស់គាត់ហើយនិងមន្ត្រីរបស់គាត់ជាច្រើនរូបថែមទៀតតើវិធានការនេះគ្រប់គ្រាន់ដែរទេបាទចា៎ការទៀមទារបស់ស្ថាប័ននីតិបញ្ញត្តិដើម្បីឲ្យស្ថាប័ននីតិប្រតិបត្តិទទួលខុសត្រូវនឹងជំរុញឲ្យមានការចាត់វិធានការបន្ថែមករណីកម្ពុជាតែងតែល្អជានិច្ចខ្ញុំយល់ថាច្បាប់ដែលបានអនុម័តនៅរដ្ឋសភារួចប្រៀបដូចជាការសន្យាមោះមុតអញ្ចឹងដែរបញ្ហានេះយើងត្រូវរង់ចាំមើលបន្តិចថាតើសេចក្តីព្រាងច្បាប់នេះនឹងត្រូវអនុម័តនៅព្រឹទ្ធសភាដែរឬទេក្នុងរយៈពេលប្រមាណខែមកនេះនិយាយឲ្យចំទៅខ្ញុំមានការពេញចិត្តខ្លាំងណាស់
ចំពោះគោលនយោបាយរបស់សហរដ្ឋអាមេរិកទៅលើរបបលោកហ៊ុនសែនដោយលោកបានឃើញស្រាប់ហើយចាប់តាំងពីមានការចាប់ខ្លួនលោកកឹមសុខាមកសហរដ្ឋអាមេរិកបានចាប់ផ្ដើមថ្កោលទោសលើរបបលោកហ៊ុនសែនជាបន្តបន្ទាប់យើងមានការបន្ថែមការដាក់សម្ពាធថែមទៀតនៅពេលដែលគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយដូចជាការបង្កកទ្រព្យសម្បត្តិនិងបិទទិដ្ឋាការដល់មន្ត្រីយោធាជាន់ខ្ពស់របស់កម្ពុជាហើយនៅមុនការបោះឆ្នោតកន្លងទៅនេះគឺសហរដ្ឋអាមេរិកបានប្រើច្បាប់ Global Magnitsky ទៅលើមន្ត្រីរបបក្រុងភ្នំពេញថែមទៀតខ្ញុំយល់ថានេះជាចំណុចវិជ្ជមានដែលសហរដ្ឋអាមេរិកប្រើយុទ្ធសាស្ត្រដ៏ល្អក្នុងការដាក់សម្ពាធដល់កម្ពុជាលើពីនេះទៅទៀតខ្ញុំយល់ថាសហរដ្ឋអាមេរិកគួរតែកោះប្រជុំជាបន្ទាន់មួយក្នុងការបង្កើតក្រុមទំនាក់ទំនងសម្រាប់កិច្ចការកម្ពុជាដែលមានការចូលរួមពីបណ្ដាប្រទេសមួយចំនួនដែលជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបាទប៉ុន្តែភ្លាមៗនៅក្រោយការបោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃទី29ខែកក្កដាកន្លងមកនោះគឺថាសេតវិមានប្រធានាធិបតីសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍មួយថាសហរដ្ឋអាមេរិកមានការសោកស្ដាយចំពោះការបោះឆ្នោតនៅកម្ពុជាដែលធ្វើឡើងដោយគ្មានការចូលរួមពីគណៈបក្សសង្គ្រោះជាតិហើយថាសហរដ្ឋអាមេរិកនឹងបន្ថែមការបិទទឹកដីដល់មន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនតើលោកស្រីយល់ថាលិខិតពីសេតវិមាននេះមានឥទ្ធិពលដែរទេបាទខ្ញុំគិតថាសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលអាមេរិកមានឥទ្ធិពលខ្លាំងណាស់ខ្ញុំគិតថាល្អមែនទែនដែលសហរដ្ឋអាមេរិកនិយាយថាការបោះឆ្នោតនៅកម្ពុជាមិនសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះហើយចំណុចដែលមានការលើកទឹកចិត្តដល់ក្រុមអ្នកនិយមប្រជាធិបតេយ្យថែមទៀតនោះគឺការសន្យារបស់អាមេរិកក្នុងការបន្ថែមការបិទទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជាខ្ញុំគិតថាដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមានជំនឿលើសហរដ្ឋអាមេរិកតទៅទៀតលុះត្រាតែសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មបិទទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនឲ្យបានឆាប់តាមតែអាចធ្វើទៅបានបាទបើទោះបីជាមានការដាក់សម្ពាធពីសហគមន៍អន្តរជាតិដូចជាសហរដ្ឋអាមេរិកពីសហគមន៍អឺរ៉ុបនិងបណ្ដាប្រទេសមួយចំនួនក៏ដោយក៏លោកហ៊ុនសែនតែងប្រកាសមិនខ្វល់អំពីការដាក់សម្ពាធទាំងនេះដែរដោយសារតែរបបលោកហ៊ុនសែនមានការគ្រប់គ្រងពេញទំហឹងពីប្រទេសចិនរុស្ស៊ីនិងវៀតណាមជាដើមនោះតើលោកស្រីយល់ថារបបលោកហ៊ុនសែនអាចទ្រាំបានប៉ុណ្ណាដែរក្នុងកលៈទេសៈបែបនេះនឹងបាទចាអញ្ចឹងហើយបានជាខ្ញុំគិតថាការដាក់ទណ្ឌកម្មបិទទិដ្ឋាការនិងបង្កកទ្រព្យសម្បត្តិគឺជាវិធានការដ៏ល្អបំផុតរបស់សហរដ្ឋអាមេរិកក្នុងការបញ្ជូនសញ្ញាដ៏ច្បាស់មួយទៅដល់របបលោកហ៊ុនសែនថារបបលោកនឹងជួបផលលំបាកដ៏ធ្ងន់ធ្ងរប្រសិនបើមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនោះទេប៉ុន្តែដូចអ្វីដែលខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតអញ្ចឹងថាសហរដ្ឋអាមេរិកត្រូវតែសហការជាមួយសហគមន៍អន្តរជាតិដទៃទៀតតាមរយៈការបង្កើតក្រុមទំនាក់ទំនងអំពីកម្ពុជាដើម្បីពូនផ្ដុំបណ្ដាប្រទេសទាំងនោះឲ្យបង្កើតផែនការនិងយុទ្ធសាស្ត្រឲ្យបានខ្លាំងជាងនេះក្នុងការបង្ខំរបបលោកហ៊ុនសែនឲ្យទទួលខុសត្រូវចំពោះការសម្លាប់គោលការណ៍ប្រជាធិបតេយ្យរបស់ប្រទេសការបោះឆ្នោតឆ្នាំ2018នេះគឺมันអាចទទួលយកបាននោះឡើយនិយាយដោយស្មោះទៅចុះស្ថានភាពនយោបាយនៅក្រៅការបោះឆ្នោតកាលពីឆ្នាំ2013ក៏มันអាចទទួលយកបានដូចគ្នាដែរប៉ុន្តែខ្ញុំគិតថាដោយសារតែយើងមិនបានបង្កើតក្រុមទំនាក់ទំនងអំពីកម្ពុជានិងដោយសារតែយើងមិនបានបង្កើតយុទ្ធសាស្ត្ររឿងមួយក្រោយការបោះឆ្នោតឆ្នាំ2013និងហើយដែលនាំឲ្យយើងជួបវិបត្តិដោយសពថ្ងៃនេះប្រទេសកម្ពុជាមានប្រយោជន៍ខ្លាំងណាស់សម្រាប់សហរដ្ឋអាមេរិកដែលជារណាងសន្តិសុខមួយក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកខាងកើតដែលពាក់ព័ន្ធទៅនឹងដែនសមុទ្រចិនភាគខាងត្បូងនិងករណីខ្លះពាក់ព័ន្ធទៅនឹងបញ្ហានៅកូរ៉េខាងជើងថែមទៀតហើយដូច្នេះហើយសហរដ្ឋអាមេរិកត្រូវតែចាត់ទុកបញ្ហានៅកម្ពុជាជាបញ្ហាសំខាន់ដែលត្រូវបង្កើតនូវយុទ្ធសាស្ត្រមួយក្នុងចំណោមសហរដ្ឋអាមេរិកខ្លួនឯងនិងក្នុងចំណោមបណ្ដាប្រទេសដែលមានការទទួលខុសត្រូវទាំងស្មារតីនិងទាំងផ្លូវច្បាប់លើបញ្ហាកម្ពុជាតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីចាប់បង្ខំឲ្យរបបក្រុងភ្នំពេញទទួលខុសត្រូវចំពោះការសម្លាប់លទ្ធិប្រជាធិបតេយ្យបាទលោកស្រីអូលីវៀតើប្រទេសណាខ្លះដែលសហរដ្ឋអាមេរិកគួរតែគៀងគរបង្កើតឲ្យមានក្រុមទំនាក់ទំនងអំពីកិច្ចការកម្ពុជាហ្នឹងបាទ ចា ខ្ញុំធ្លាប់សរសេរអំពីបញ្ហានេះកាលពីមុនគឺប្រទេសអូស្ត្រាលីឥណ្ឌូនេស៊ីជប៉ុនអង់គ្លេសបារាំងនិងបណ្ដាប្រទេសមួយចំនួនទៀតហើយសហគមន៍អឺរ៉ុបក៏ចូលរួមក្នុងប្រតិបត្តិការដាក់សម្ពាធដល់កម្ពុជាឲ្យទទួលខុសត្រូវក្នុងការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដែរបាទប្រសិនបើលោកហ៊ុនសែនដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយជាច្រើនទៀតឲ្យមានសេរីភាពឡើងវិញតើលោកស្រីយល់ថាសហគមន៍អន្តរជាតិនឹងបន្ថយការដាក់សម្ពាធរបស់ខ្លួនមកលើកម្ពុជាហើយឈប់ខ្វល់ខ្វាយអំពីការបោះឆ្នោតមួយដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លែងខ្លាយនោះដែរទេបាទការដោះលែងលោកកឹមសុខាគឺត្រូវតែធ្វើ 100% បញ្ហានេះរដ្ឋាភិបាលសហរដ្ឋអាមេរិកតែងតែទាមទារតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនជាបន្តបន្ទាប់ប៉ុន្តែរហូតមកដល់ពេលនេះសហរដ្ឋអាមេរិកនៅមិនទាន់បានដាក់ទណ្ឌកម្មគ្រប់គ្រាន់សម្រាប់កម្ពុជានោះទេ
ប្រកបណាស់ប្រសិនបើមានការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយជាច្រើនទៀតមែននោះទណ្ឌកម្មមួយចំនួនអាចនឹងលើកលែងដែរប៉ុន្តែសហរដ្ឋអាមេរិកមិនភ្លេចអំពីការបោះឆ្នោតខ្លាំងខ្លាយនោះឡើយខ្ញុំយល់ថាការបោះឆ្នោតដ៏អាម៉ាស់នៅកម្ពុជាកន្លងទៅនេះនឹងប៉ះទង្គិចធ្ងន់ធ្ងរដល់ទំនាក់ទំនងការទូតរវាងកម្ពុជានិងអាមេរិកក្នុងរយៈពេលដ៏យូរខ្ញុំគិតថារាល់ជំនួយរបស់អាមេរិកនិងកិច្ចសហប្រតិបត្តិការនៅលើវិស័យយោធាជាមួយកម្ពុជាគួរមានការសើរើឡើងវិញដោយសាររបបលោកហ៊ុនសែនមិនគោរពមូលដ្ឋាននៃការថែរក្សាសេរីភាពនិងលទ្ធិប្រជាធិបតេយ្យជូនពលរដ្ឋនោះឡើយ។បានលោកស្រីបាននិយាយច្រើនណាស់ពាក់ព័ន្ធទៅនឹងការដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងបិទទិដ្ឋការដល់ក្រមមន្ត្រីពុករលួយនិងក្រមមន្ត្រីដែលចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា។តើសហរដ្ឋអាមេរិកគួរប្រើទណ្ឌកម្មដ៏ធំរបស់ខ្លួនបែបណាដែរខណៈសហគមន៍អឺរ៉ុបកំពុងវាតម្លៃអំពីស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាដែលអាចឈានទៅរកការដាក់ទណ្ឌកម្មផ្នែកពាណិជ្ជកម្មដល់កម្ពុជានឹងបាទខ្ញុំគិតថារដ្ឋាភិបាលសហរដ្ឋអាមេរិកគួរផ្តោតការយកចិត្តទុកដាក់ក្នុងការកំណត់អំពីប្រភេទនៃទណ្ឌកម្មទៅលើរដ្ឋាភិបាលកម្ពុជាជាមុនសិនដើម្បីឲ្យរបបលោកហ៊ុនសែនទទួលខុសត្រូវចំពោះវិបត្តិនយោបាយដ៏ដុនដាបនៅក្នុងពេលបច្ចុប្បន្ននេះហើយប្រសិនបើរបបក្រុងភ្នំពេញមិនព្រមដោះស្រាយបញ្ហានេះទេសហរដ្ឋអាមេរិកអាចប្រើជំរើសចុងក្រោយរបស់ខ្លួននៅក្នុងការកំណត់ទណ្ឌកម្មរបស់ខ្លួនទៅលើបញ្ហាពាណិជ្ជកម្មនិងបញ្ហាផ្សេងៗទៀតបាទសូមអរគុណច្រើនលោកស្រីអូលីវៀសម្រាប់ពេលវេលារបស់លោកស្រីជាមួយនឹងអាស៊ីសេរីបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រទេស Washington សហរដ្ឋអាមេរិកខ្ញុំបាទឈ្មោះណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី។